បាទសួស្តីអ្នកនរទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំការប្រើប្រាស់រូបមន្តម៉ាច់នៅក្នុងកម្មវិធីម៉ៃសអ៊ីសាណាអញ្ចឹងរូបមន្តម៉ាច់មានន័យថាម៉េចមានន័យថាធ្វើការស្វែងរកតម្លៃណាមួយដោយផ្អែកទៅលើតម្លៃនៅក្នុងជួរណាមួយទៅជួរក្នុងជួរនេះឬក៏ក្នុងជួរនេះអារ៉េមានន័យថាតម្លៃកន្សោមនៃតម្លៃណាមួយណាកន្សោមនៃតម្លៃណាមួយហើយចំណែកម៉ាច់ថៃគឺមានប្រភេទម៉ាច់ថៃបានវានៅទីនេះថាតើកើងប្រើវាមានលក្ខណៈបែបណាហើយនឹងអត្ថប្រយោជន៍វាអូខេអញ្ចឹងនៅទីនេះយើងជួបទៅមើលបងប្អូនអូខេអូខេបងសិនបងអ្នកបងប្អូនមិនទាន់បាន Subscribe Channel រៀនកុំទប101សូមជួយធ្វើការ Click Subscribe ហើយនឹងចុចសញ្ញាកណ្ដឹងផងដើម្បីទទួលបានវីដេអូ Update ថ្មីថ្មីជារៀងរាល់ថ្ងៃរាល់ម៉ោង 7:15 នាទីពេលយប់ហើយនៅក្នុងទិសសនអ្នកអាចមើលបន្ថែមដូចជា Word Excel PowerPoint ជាមួយនឹងកុំទប Technique ផ្សេងៗដែលមានរាប់រយវីដេអូដែលអ្នកអាចមើលបន្ថែមបានផងដែរអូខេឥឡូវនៅទីនេះខ្ញុំសូមបញ្យល់តទៅនឹងឧទាហរណ៍សិនរូបមន្តសិនអញ្ចឹងរូបមន្តម៉ាច់យើងគឺស្មើម៉ាច់យើងមាន look up value អញ្ចឹង look up value ជាតម្លៃនៃអ្នកចង់ធ្វើការស្វែងរកអាចជាអក្សរអាចជាលេខអីចឹងទៅណាចំណែកឯ look up array look up array គឺជាកន្សោមនៃតម្លៃឧទាហរណ៍ថាពីនេះមកដល់នេះវាអីគេពី A 4រហូតដល់ A 9អីចឹងទៅហើយពីនេះមកដល់នេះ B4 ដល់ B9 អីចឹងទៅអញ្ចឹងអានោះជា lock up array ចំណែក match time match time មានន័យថានៅទីនេះគឺតម្លៃវា1 0និង11អញ្ចឹងកាលណាយើង match time ដាក់ស្មើ1មានន័យថា approximate មានន័យយើងធ្វើការស្វែងរកតម្លៃហ្នឹងគឺប្រហាក់ប្រហែលគ្នាគឺយើងអាចធ្វើការស្វែងរកលក្ខណៈបែបហ្នឹងហើយនៅទីនេះភាសាគឺភាសាចិនគឺនៅទីនេះយើងប្រើជាលក្ខណៈលេខអញ្ចឹង approximate មានន័យថានៅការណាយើងប្រើ option នេះគឺលក្ខណៈ row approximate អញ្ចឹងមានន័យថាម៉េចរកតម្លៃធំបំផុតណា largest value less than or equal មានន័យថាតម្លៃធំបំផុតណែនៅក្បែរឬក៏ស្មើនឹងតម្លៃដែលយើងចង់រកតែទាមទារឲ្យយើងធ្វើការ sort តម្លៃវាទៅជា ascending មានន័យថាពីធំមកតូចចំណែក exactឬក៏សូន្យអេសាក់មានន័យថាតន្តែតម្លៃនឹងដូចគ្នាពិតប្រាកដ 100% បានវាបង្ហាញតម្លៃអញ្ចឹងយើងអត់ចាំបាច់ធ្វើការសតតម្រៀបវាទេនៅទីនេះអូខេហើយបើសិនបើម៉ាច់ថៃយើងយក11មានន័យថាម៉េចវា approximate ដូចគ្នាមានន័យថាតម្លៃប្រហាក់ប្រហែលក៏វាបង្ហាញដែរណាអញ្ចឹងនៅទីនេះគឺវាបង្ហាញនៅតូចតម្លៃតូចបំផុតSmaller value greater than or equal to lock up value អូខេអញ្ចឹងអានឹងទីមទីនេះធ្វើការ sort តម្លៃដែរតែ sort ពីធំមកតូចអូខេបន្តិចទៀតខ្ញុំបង្ហាញបងប្អូននេះអូខេឥឡូវយើងមើលលក្ខណៈសាមញ្ញនៅទីនេះដោយប្រើយើងស្វែងរកតន័យជាឈ្មោះសិនណាឥឡូវខ្ញុំបង្ហាញស្វែងរកតន័យអញ្ចឹងអ្វីដែលឲ្យរូបមន្តម៉ាច់នេះគឺឲ្យនៅទីតាំងណាទីតាំងមួយណាអត់ថោនៅនេះចឹងទីតាំងទី1ទី2ទី3ទី4ហើយចឹងទៅអានឹងគឺឲ្យតម្លៃជាទីតាំងតែម្ដងណាអូខេឥឡូវខ្ញុំប្រើស្មើអូខេយើងវា match បើអង្គចកចឹង lock up all you អត់ថោថាខ្ញុំចង់ស្វែងរកតម្លៃអីខ្ញុំសញ្ញាធ្វើកដោហើយយើងចុច space មកដើម្បីចេញសញ្ញាធ្វើកដោចឹងខ្ញុំរកតម្លៃណាអីគេ
ដារ៉ាអីចឹងទៅណាដារ៉ាខ្ញុំស្មានគេដល់បិទវិញហើយលោកអាប់រ៉េតម្លៃដែលយើងចង់រំនៅក្នុងចន្លោះណាគឺនៅក្នុងតម្លៃនេះគឺពី A4 រហូតដល់ A9 គបៀមមកលោកអាប់ថៃអញ្ចឹងលោកអាប់ថៃយើងអាច use 0តែម្ដង sorry យើងតាមពិតយើងដាក់តម្លៃក្បាញ់យើងបី0តែម្ដងមានន័យថា exact match ចឹងតើវារកឃើញលក្ខណៈតារានគឺវាបានមើលបង្ហាញចឹងមានន័យថានេះនៅទីតាំងទី1នេះនៅនេះឃើញទេចឹងនៅនេះអក្សរតូចអក្សរធំអត់ប្រកាន់ទេគឺសំខាន់ឲ្យតែវាconvert ទៅជាទូចឬក៏ធំគឺស្មើគ្នាទាំងអស់ចឹងនៅនេះប្រសិនបើខ្ញុំអត់ដាក់ A ទេខ្ញុំចេញបែបណាវិញវារត់ឃើញនេះសារវា exact matchចឹងចាប់ប្រសិនបើខ្ញុំយក approximate តែនៅទីនេះយើងមើលដែរវាជា array ហើយវាជាអក្សរអញ្ចឹងកាលណា approximate វាទៅចាប់ឯណាផ្សេងអញ្ចឹងវាអត់ត្រូវទេណាអញ្ចឹងនៅទីនេះគឺវាមានបញ្ហាអញ្ចឹងចំពោះអក្សរខ្ញុំសឹកចេះយើងប្រើ exactតែនៅទីនេះប្រសិនបើវារោឃើញឲ្យតាមាន DAR អញ្ចឹងឲ្យវារោបង្ហាញនៅនេះអញ្ចឹងនេះអាចដាក់សញ្ញាសួរបានណាដាក់សញ្ញាសួរនេះជឿនៅវារោឃើញនៅទីតាំងទី1ចុះប្រសិនបើនេះរោគពាក្យថាសៅយើងមាន SA ហើយខ្ញុំបានដាក់នេះទេជឿនៅទីតាំងទី1ទី2ទី3ទី4អញ្ចឹងវារោពីលើមកណាទីតាំងទី1ទី2ទី3ទី4គឺអត់រាប់លេខនឹងទេណាគឺរាប់នេះទីតាំងទិន្នន័យរបស់យើងទីតាំងទី4ឬក៏អ្នកអាចប្រើជាលក្ខណៈទ្រង់ជ្រូកអូ sorry ស្ញាប់កាយមានន័យថា anything អញ្ចឹងគឺទីតាំងទី4ដូចគ្នាអញ្ចឹងអ្នកអាចប្រើជាលក្ខណៈសញ្ញាសួរឬក៏កាយណាអូខេអ្នកអាចប្រើបែបហ្នឹងបានអូខេឥឡូវយើងខ្ញុំបង្ហាញអ្នកទាំងគ្នាប្រើជាមួយនឹងជាតម្លៃលេខវិញណាតើយើងស្វែងរកបែបណាអូខេអញ្ចឹងនៅទីនេះដោយសារតិនណាយើងសតរួចបាត់ហើយនេះអញ្ចឹងឥឡូវខ្ញុំសូមធ្វើការសតវានេះវិញណាសតវាមកคลิกសតជាខ្ញុំតាមពិតត្រូវអានសតឥឡូវខ្ញុំដាក់តម្លៃបែបព្រូចុះណាឥឡូវខ្ញុំដាក់20គុណអីចឹងទៅហើយនេះសេ5អញ្ចឹងទៅណាតម្លៃប្រែប្រួលអញ្ចឹងវាអត់សតទេអញ្ចឹងទីទៀតខ្ញុំបង្ហាញតិចនេះក្នុងការសតដែរប៉ះសិនបើអ្នកអត់តន់ចេះធ្វើការសតណាអូខេឥឡូវយើងរោអញ្ចឹងវា return មក return នៅទីតាំងណាមិនមែន return នៅតម្លៃទេណា match function នេះគឺ return នៅទីតាំងមានទីតាំងទី4 1 2 3 4ហ្នឹងទៅវា return ជាតម្លៃលេខទេអូខេអូខេឥឡូវយើងមើលប្រើជាមួយនឹងតម្លៃឧទាហរណ៍ថាខ្ញុំចង់រកតម្លៃណាមួយអញ្ចឹងយើងស្មើ match អញ្ចឹងយើងបើកកញ្ចក់អញ្ចឹងខ្ញុំចង់បានតម្លៃវិញឧទាហរណ៍ខ្ញុំចង់បានតម្លៃ23អញ្ចឹងតម្លៃយើងអត់មានអសញ្ញាទ្វីងកដោលទេគឺតែវាតម្លៃលេខចូលតែម្ដងហើយយើង array lookup array របស់យើងគឺតម្លៃទាំងអស់នឹងអូខេអញ្ច
ចំណែកឯម៉ាច់ថៃយើងយក exact ទៅខ្ញុំបង្ហាញអ្នកនរគ្នា exact សិនអូខេប៉ុណ្ណឹងអញ្ចឹងបើខ្ញុំចុច enter ខ្ញុំនឹងបានទីតាំងទី1ទី2ទី3មែនទេវាត្រូវ return តម្លៃទីតាំងទី3អញ្ចឹងឃើញទី3គឺទីតាំងទី1ទី2ទី3ដោយសារខ្ញុំប្រើខ្ញុំរូតម្លៃ23ហើយខ្ញុំ exact អញ្ចឹងវាដូចគ្នាចាំបើខ្ញុំរូត្រឹមតែ12ទេអោ22អញ្ចឹងតើ exact វារូឃើញវារូអត់ឃើញហ្នឹងវាចេញ NA ដោយសារវារូអត់ឃើញវារូ exact មានន័យថារូតើដូចតម្លៃដូចអូខេឥឡូវយើងអានេះរូកាលណាយើងរូតម្លៃដូចណាគឺយើងប្រើបែបហ្នឹងឥឡូវខ្ញុំដាក់23វិញចុះអញ្ចឹងយើងអត់ចាំបាច់សតទេកាលណាយើងរូតម្លៃដូចចុះប្រសិនបើខ្ញុំរូតម្លៃនេះវិញ approximate វិញអញ្ចឹងឧទាហរណ៍ថាខ្ញុំចង់ប្រើជាលក្ខណៈបែបនេះ approximate ដោយប្រើ1អញ្ចឹងខ្ញុំត្រូវធ្វើការសតតម្លៃទៅណានេះអញ្ចឹងខ្ញុំអាចថាខ្ញុំ select ហើយ home យើងមាន sort and filter អញ្ចឹងយើង sort ពីអីគេតែនៅនេះយើងអាចធ្វើការ sort តាប៉ុណ្ណេះបាននឹងទៅជាយ៉ាងណាវិញយើង sort ពី small to large អញ្ចឹងវាទាមទារឲ្យ span selection អញ្ចឹងយើងយក span selectionអញ្ចឹងវានឹង sort ទីតាំងទិន្នន័យនេះដែរណាអូខេឬក៏មួយទៀតដើម្បីមិនជាបញ្ហាអ្នក select ហើយធ្វើការចូល data sort នៅនេះចង់ sort អីគេ sort ការលក់ small ទៅ large អញ្ចឹងគឺចេញបែបនឹងតែម្ដងអញ្ចឹងអានេះគឺប្រែប្រួលហើយព្រោះទីតាំងនេះ SA នៅទីតាំងចុងក្រោយគឺទីអូខេឥឡូវយើងត្រូវជាលក្ខណៈ approximate មានស្មើម៉េចបើកងចោ look up for you អញ្ចឹងឧទាហរណ៍តាមទីនេះខ្ញុំអត់មានតម្លៃឧទាហរណ៍ខ្ញុំចង់រូតម្លៃប៉ុន្មាន30នៅក្នុងអត់មានតម្លៃ30ទេអញ្ចឹង array របស់យើងគឺតម្លៃទាំងអស់ហ្នឹងអូខេB 4 ដល់ B9 ឯសាន B 4 B 4 type របស់យើង exact ឧទាហរណ៍ឡងមុននឹងយើងប្រើ exact រួចហើយអញ្ចឹងឥឡូវយើងប្រើ approximate ម្ដងអញ្ចឹង approximate យើងយក1ដោយសារយើង sort ពី small to big អញ្ចឹងវាធ្វើការរូបបែបហ្នឹងណាយើងត្រូវ sort ពី small to big កាលណាយើងចង់រូបជាទម្រង់ row large value ឥឡូវខ្ញុំ enter វាចេញមកចេញទីតាំងទី3 1 2 3 ដូចស្អីយើងរូតម្លៃយើង30តែអានេះ find largest volume less than or equal to lookup volume ហើយយើង sort បែបអញ្ចឹងដោយសារនៅទីនេះគឺ find largest volume less volume find largest volume less than or equal lookup volume ចំណុចនេះវាសារវានឹងរូនៅយកទីតាំងតូចតូចជាងគេក្នុងចំណោមហ្នឹងណាចំណុចនេះ30តែវានឹងយកទីតាំង index ក្រោមគេ index ក្រោមខាងតូចណាចុះប្រសិនបើខ្ញុំដាក់ថា
Hôm nay mình chậm đã ở Sam buồn vừa Sam vậy. Cái này Sam vậy vì nó chỉ lõi này mình ấy. Chẳng vì dù tì tăng tù chuyện kì. Cứ tì tăng tù chuyện kì cứ nào tì này. Cứ tì tăng tù chuyện kì. Thế sao ấy biết. Nhưng thư cả sọt này hãy vì dù à tà bồn. Vì dù khơi tì tăng tù chuyện tà bồn. Tạm phết muối bí vậy buồn. Tạm phết viên nó có bài này kia dùng dù Sam vậy. Nó dù Sam buồn. Sam bốn cơ nào tì tăng này đấy, tì tăng vừa nhỉ, tì bốn, đấy sai. Video tì tăng, nào chờ lọ nắng video à này, à khăn cổ, nằm lại tôi. Chắc phần sân bà nợ tên này, chậm đại, xôn vừa nhỉ, ốc chậm đại, đọ mùi. Cả nà đọ mùi, mình này thầm ấy dừng tập sọt vì lấy thông một lấy tôi chắc bà xin mà tôn sọt mình này cả là. Cứ miên bảnh hả, đấy sai, nằm đi. Nè, vò dư. À nè. Bởi dân dạy tất cứ vi. Vò dư error. Chị gọc sân. Ất miền tên chân. À nè, cứ vi error. Chân. Nhưng. Còn để thua ca sort làm lại nó. Nè. Tạm biết nào tình ích chẳng bàn thua ca filter sort đấy. Cứ dân select các bà lùm. Mình mó dân đã. Dù filter mó. À lúc chẳng đọc bình chân. Chẳng ai filter bình chân thua lịch. Và bông nó chúng là filter chẳng là tính chúng ai filter bí bí ấy kì from nhưng trong màn big to small chẳng from large to small này chẳng là tính khuyên khuyên việc trâu ấy khuyên việc trình lại chẳng là tính cứ đâm lại bằng những cứ bí. Nhưng chẳng rô xàm bốn. Xàm bốn chẳng nằm tình ní. Thì mũi tì bì. Chẳng xàm bốn. Viên nào chờ lọt nì. Tại vì dô đồng lái khách tộc hàng lờ bình. Thì nhé. Khách tộc hàng lờ bình. À muốn dô đồng lái khách mọc cho cọm. Thì nhé. Cứ liệt nạ bẹp nằm. Chẳng. Nằm tình ní cứ. Xàm bốn chẳng viên rô đồng lái nọc bài khẳng nét. Vì dô đồng lái khẳng lờ. Thế. Chúng lại khẳng lời. Chúng phần sân vào lớp chúng sort bị small left to large event. Chúng nào nít ưu thọc chúng pra option của nít cứ sort bị small left to large. Chúng chúng rô mãn. Xàm bồn đẹp lắm. Cứ ví dụ lại khẳng lời. Cứ nè, tăng tìm mối, tìm bí, tìm bái, tìm bồn. Cứ ví dụ index khẳng cọng này. Vì ảnh dụ tộc khẳng lời này. Đẹp lúc ví dụ tộc khẳng lời. Approximate. Chẳng rụp một môn này cứ viên miên phải giói xếng tiết trong các cộng bài cho mình rụp một môn xếng xếng. Ok, chẳng chẳng nâng miên lượng tiêu hợp xếng xếng nâng cả bài cho mình mạch và thêm tiền nhé. Ok, sẽ khâm thà nè tỏ khăn nè dù bị bài dịch nâng cả bài rụp môn mạch. Sẽ khâm thà nè tỏ khăn nè bàn riêng ở vầy thú mây vì video môn này nhé. Hãy bật sân bài nè tỏ khăn nè miên xâm nữa. Xung chú ý thơ cả comment hôm nay hay khâm thà nè tỏ khăn nè chú chết. Xung chú ý thơ like hay nâng share mới không. ជួបគ្នានៅវីដេអូក្រោយអរគុណច្រើនសូមមើលដល់ចប់ដល់អ្នកគ្នាកុំភ្លេចសៀមមួយផងអរគុណ